ปุจจิมีนแม่กบาลเดียตีมวยนี่เราไปพบในยายแม่นี่แม่นะมีคลิปนี้เตี๋ยพ้องខ្ញុំអាចចាំបានត្រួតត្រាហើយនៅសុកសុកវាបានចេញមកពីក្រៅខ្នងខ្ញុំនេះលោកអរគុណហើយសំណាងណាដែលវាមិនធ្វើអីលោកប៉ាលើនេះចុះគេមានប្រាប់ដាច់ទេថាគេត្រូវការអីអត់ទេប៉ុន្តែគេបង្ខំឲ្យខ្ញុំទៅជាមួយគេត្រូវអរគុណលោកពិភពណាស់ណាដែលបានជួយប៉ាមើលតែខ្ញុំត្រូវតែសុំតើគេហើយដែលជាច្រឡំលើគេនេះឯងចង់ទៅនគរនេះមែនខ្ញុំជឿថាអ្វីដែលឯងនិយាយនេះវាគ្រោះថ្នាក់ណាស់ខ្ញុំសុកចិត្តស្លាប់ខ្ញុំចង់ឃើញនគរនេះបានម្ដងទៀតដោយផ្ទាល់ភ្នែកអូខេក៏បានចាំខ្ញុំនាំផ្លូវឯងលន់ណាស់ព្រោះបើអញសន្យាយើងជឿជាក់ថាមាននឹងជោគជ័យតែយើងមានលក្ខខណ្ឌណារឿងលុយតើមែនទេមែនទេបើសិនជាឯងស្លាប់ទៅគឺគ្មានអ្នកណាបងលុយឲ្យខ្ញុំឬបើខ្ញុំស្លាប់ទៅក៏ខ្ញុំមិនស្លាប់អត់ប្រយោជន៍នោះដែរហាសភីរយការពៀតឲ្យជើងទាំងពីរមិនរួចយើងមិនចាំអាចស្ដាយក្រោយនោះទេអញ្ចឹងវាយើងពីនេះទៅហើយចាំប្រាប់យើងថាយើងគួរទៅទីណាឯងដឹងហើយមែនទេហាងកាហ្វេសំស្វាកុំចាសំតណៃជឺនេះបបណៃសេចាន់ពីតអូម៉ាយអាចឹងល្អអាមនុស្សຕົកចិត្តមិនបានមិនបានជាជើងបែបនេះមានការអ្នកគ្រូពេលដែលប៉ាខ្ញុំដឹងខ្លួននៅសកសងគាត់ក៏និយាយពាក្យមកឃ្លាចេញមកប៉ុន្តែពេលនោះខ្ញុំមិនបានរៀបចំខ្លួនទេប៉ុន្តែលោកពិភពគេចាំបានវាគឺជាសភៅដែលប៉ាខ្ញុំតាមរនេះហើយពេលនេះក្បាលនាងគ្មានសុវត្ថិភាពទេប្រធានអន្តជាពេលណាក៏ថាបានក្បាលនាងនេះមានឈ្មោះថាវិរោបណ្ណាលន់ណាបាញ់ចឹងយើងចេញដំណើរនៅថ្ងៃនេះទៅម្នាក់នេះគឺប៉ារបស់ខ្ញុំកាលនោះគាត់ទៅជាមួយពួកបរទេសទៅតាមរោគនគរនេះការពិតទៅគាត់គ្មានព័ត៌មានអីទាំងអស់គាត់បានយកក្តាមមួយផ្ទាំងទៅជាប់ខ្លួនប៉ុន្តែថ្ងៃនេះខ្ញុំបានដឹងហើយថាវាមានភាពសំខាន់ប៉ុណ្ណាចៃដន្យដល់ហើយមិនមែនជាការចៃដន្យនោះទេប៉ុន្តែវាជាព្រំលិខិតដែលប្រាប់ថាខ្ញុំគឺជាអ្នកដែលស័ក្តិសមចំពោះកម្លាំងរបស់ស្ដេចនេះពួកយើងប្រមឲ្យល្បងលន់ណាសំណាងល្អណាស់ម៉ាក់ចា
អរគុណណាស់បឹមមកគុណសូមអបមួយចាមីនអញត្រូវមើលថែម៉ាក់បានល្អណាអូខេបាយបាយបងជឿជាក់បានទេនេះបានស្រាប់ទៅហើយមូលហេតុដែលយើងត្រូវចេញដំណើរបានឆាប់បំផុតនោះព្រោះយើងត្រូវដល់មុនគោលដៅមុនប្រទានឲ្យផ្ទាល់តែបានបើប្រំនឹកទេត្រង់សម្បត្តិរបស់ជាតិគឺប្រកាសជាធ្លាក់ក្នុងដៃវាខ្ញុំតែដែរទៅជាកូនក្នុងនាមជាអ្នកបូរាណវិទូណាគ្មានអ្វីតេតេញចិត្តប្រសាជាងការស្វែងរកនគរនេះនោះទេរួចហើយយើងនឹងបានជួយដល់រាជការផងដើម្បីការពារផលប្រយោជន៍ប្រទេសជាតិយើងអ្នកនាងភេថៃមិនចាំបាច់បារម្ភទេចាំខ្ញុំមើលថែលោកគ្រូបុរៈឲ្យអើចាំលោកមិនតែជាមួយទេចុះបើសិនជាខ្ញុំទៅបានអាណាចិញ្ចឹមមើលថែលោកគ្រូប៉ុន្តែលោកគ្រូនិយាយត្រូវណានេះគឺជាក្តីបំណងធំរបស់អ្នកបរានវិទូគ្រប់រូបប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធតែសមបំណងនោះទេរវាងនាងហើយនឹងខ្ញុំនាងគឺស័ក្តិសមជាងហើយរឿងដែលសំខាន់ខ្ញុំមានអារម្មណ៍ថានាងមានភាពចិត្តដិតជាប់លាប់ជាមួយនគរនេះនោះច្រើនជាងខ្ញុំណាច្រើនជាងបរិវត្តវិទូណានាទាំងអស់អ្នកនាងទៅចុះអ្នកនាងភេថៃតាមរកនគរនេះនោះឲ្យឃើញណាតាមរកជំនួសខ្ញុំផងទុកឡាននៅទីនេះហើយទៅពួកយើងស្ថានីយ៍ទូរទស្សន៍ CTN សូមរក្សាសិទ្ធិគ្រប់យ៉ាងនៅលើខ្សែភាពយន្តរឿងភាគខ្មែរមួយនេះសូមចូលរួមតាមដានទស្សនារឿងភាគល្បីៗនិងកម្មវិធីល្អពី Channel YouTube CTN TV Official សូមអរគុណ